សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះវិលត្រឡប់មកជួបគ្នាវីដេអូថ្មីមួយទៀតថ្ងៃនេះខ្ញុំមកចែកចម្លែកចំណេះដឹងឲ្យបងប្អូនតាក់ទងទៅនឹងការបញ្ចូលចម្រៀងឬក៏បទភ្លេងឬក៏ sound effect ផ្សេងចូលទៅក្នុងវីដេអូរបស់បងប្អូនទាំងអស់គ្នាដើម្បីឲ្យវីដេអូរបស់បងប្អូនទាំងអស់គ្នាមានភាពតាក់ទាញបាទមានភាពអ្នកច្នៃប្រឌិតដើម្បីឲ្យប្លែកឬក៏ដើម្បីឲ្យ viewer គឺចង់មើលអញ្ចឹងកុំភ្លេច share វីដេអូនេះម្នាក់មួយផងជួយ follow និង subscribe channel YouTube របស់ខ្ញុំម្នាក់មួយផងបាទខ្វះច្រើនណាស់អូខេឥឡូវយើងចូលទៅក្នុង CapCut ទាំងអស់គ្នាបងប្អូនយកវីដេអូមួយមកដើម្បីយើងចូលចម្រៀងឬក៏បទភ្លេងឬក៏ sound effect ផ្សេងបាទឥឡូវខ្ញុំបានវីដេអូមកចូលកម្មវិធីហើយដើម្បីបញ្ចូលចម្រៀងបងប្អូនមើលកន្លែងរូបភ្លេងសំឡេងនេះបាទបងប្អូនចុចកន្លែងសំឡេងហ្នឹងមកហើយបន្តមកទៀតបងប្អូនចុចកន្លែងសំឡេងម្ដងទៀតបាទវានឹងនាំយើងចូលទៅយកភ្លេងពីកម្មវិធី CapCut បាទនេះជាភ្លេងកម្មវិធី CapCut មាន vlog បាទមានប្រភេទច្រើនមាន vlog មានអីចឹងទៅមាន hip hop មានអីច្រើនបងប្អូនភ្លេងอย่างเงี้ยបងប្អូនបើស្ដាប់តាមនឹងហើយបងប្អូនពេញចិត្តភ្លេងមួយណាបងប្អូនចុចសញ្ញាបូកទៅបាទចុចសញ្ញាបូកអាឡែងព្រួយនេះបានថាយើងអត់ទាន់បានស្ដាប់ភ្លេងហ្នឹងបាទបែរថាយើងអត់ទាន់ស្ដាប់ភ្លេងនេះកន្លែងនេះមួយឧទាហរណ៍បាទស្ដាប់ភ្លេងដែលយើងស្ដាប់ទៅយើងអាចប្រើនៅវីដេអូយើងដើម្បីឲ្យមានភាពតាក់ទាញយើងចុចសញ្ញាបូកទៅអានេះជាភ្លេងនៅក្នុងកម្មវិធី CapCut ប្រសិនបើបងប្អូនចង់បានភ្លេងនៅក្នុង memory របស់យើងឬក៏ចម្រៀងនៅក្នុង memory របស់យើងម៉ាស៊ីនរបស់យើងហ្នឹងទូរស័ព្ទរបស់យើងហ្នឹងគឺយើងចុចកន្លែងបាទរូបមានរូបនេះមករូប file ឬក៏រូបmemory ហ្នឹងយើងចុចមកយើងចុចកន្លែងចូលឧបករណ៍បាទពេលយើងចុចចូលឧបករណ៍វានាំយើងមកដល់ចម្រៀងនៅក្នុង memory ម៉ាស៊ីនរបស់យើងហើយបើដោយសារទូរស័ព្ទខ្ញុំមានចម្រៀងទេមានតែភ្លេងខ្ញុំ download ពី YouTube ពី Google មកនេះបាទតែភ្លេងនេះបាទភ្លេង sound effect ចឹងមានចម្រៀងបងប្អូនចុចចង់បានបងប្អូនចុចសញ្ញាបូកខ្ញុំទៀតបងខ្ញុំចង់បានអាលើនេះមួយខ្ញុំចុចសញ្ញាបូកមកបាទវានឹងនាំយើងមកដល់ភ្លេងហ្នឹងគឺមកដាក់ចូលវីដេអូរបស់យើងបើស្ដាប់មកឃើញទេបាទចឹងបើយើងចង់បានភ្លេងហ្នឹងវាយមកបងប្អូនអូសយកដៃយើងសកត់អូសតាមនឹងមកយកដៃយើងសកត់អូសមកអូសចង់ដាក់កន្លែងណាចង់ឲ្យវាលឺកន្លែងណាតាមវីដេអូរបស់យើងបាទអានេះក្នុងការយកភ្លេងឬក៏ចម្រៀងនៅក្នុងម៉ាស៊ីនទូរស័ព្ទរបស់យើងចុះបើយើងចង់បាន sound effect បងប្អូនមើលកន្លែងសំឡេងកន្លែងសំឡេង effect នេះ effect នេះចុចកន្លែងហ្នឹងមកបើកន្លែងនេះគឺជាសំឡេង effect គេហៅសំឡេង effect សំឡេងគេហៅ sound សំឡេងសំឡេងដែលគេប្រើនៅក្នុងវីដេអូដូចជារឿងខ្មោចរឿងរន្ធត់រឿងអីហ្នឹងគឺមាននៅក្នុងកន្លែងហ្នឹងទាំងអស់បងប្អូនអាចយកទៅប្រើប្រាស់បានណាខ្ញុំយកភ្លេងណាមួយយកមកដាក់ឲ្យបងប្អូនមើលនេះតែភ្លេងបាទ sound effect យ៉ាងហៅ sound effect បាទមានច្រើនឃើញមានច្រើនតាំងពីនេះក៏ដាក់តាំងពីអីសំឡេងសោចសំឡេងអីច្រើនបងប្អូនបាទអញ្ចឹងបងប្អូនចូលស្ដាប់ចូលឆែកមើលតាមនឹងទៅបងប្អូនចង់បានសំឡេង sound effect មួយណាបងប្អូនយកទៅដាក់ទៅចុចសញ្ញាបូកទៅបើបាទអញ្ចឹងយើងអូសទៅយើងចង់បានសំឡេងសោចនៅកន្លែងណានៅក្នុងវីដេអូរបស់យើងកន្លែងដែលយើងលេងកំ pl ែងលេងអីឬសោចសំឡេងសនអីផ្សេងបងប្អូនឆ្នៃតាមនឹងណាក៏នេះខ្ញុំបង្ហាញឲ្យបងប្អូនរបៀបយកទៅដាក់ទេអ្វីដែលបងប្អូនធ្វើហ្នឹងគឺបងប្អូនឆ្នៃខ្លួនឯងនៅលើវីដេអូរបស់បងប្អូនទាំងអស់គ្នានេះជាចំណេះដឹងខ្លីៗទាក់ទងទៅនឹងការកាត់តរូបវីដេអូបាទការដាក់សំឡេងការដាក់ចម្រៀងការដាក់អីនៅក្នុងកម្មវិធី CapCut សង្ឃឹមថាវាជាអត្ថប្រយោជន៍បាទសម្រាប់បងប្អូនដែលគាត់ទើបតែនឹងរៀនកាត់តវីដេអូដំបូងបាទសម្រាប់ដែលគេចេះហើយគឺគេបាទគេគិតថាផ្សេងសម្រាប់ខ្ញុំចេញវីដេអូនេះសម្រាប់តែបងប្អូនដែលគាត់
បាទគាត់ថ្មីគាត់រៀនកាត់តថ្មីយកទៅផុសក្នុងប្រព័ន្ធ social media YouTube Facebook អីជាដើមបាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយនេះកុំភ្លេចជួយចុច follow បាទនិង subscribe channel YouTube របស់ខ្ញុំអ្នកមួយផងបាទអរគុណច្រើនគឺវាជួយខ្ញុំមែនទែនជួបគ្នាវីដេអូក្រោយបាយ